ការបន្សល់ទុកជនរងគ្រោះច្រើនម៉ឺននាក់ក្នុងបទល្មើសឆបោកក្រោមការដឹកនាំរបស់គ្រួសារហ៊ុនជំរុញឲ្យមានការលើកឡើងថាវិធានចាប់ខ្លួនលោកគួយវ៉ាត់អតីតអគ្គនាយកក្រុមហ៊ុន CIC ជាយុតិធធคล้ายๆបើជនរងគ្រោះរាប់រយនាក់មិនត្រូវគេសងលុយវិញការលើកឡើងនេះក្រោយសមត្ថកិច្ចបានចាប់ខ្លួនអតីតអគ្គនាយកក្រុមហ៊ុន CIC និងជាម្ចាស់ហាងផាកាហ្វេលោកគួយវ៉ាត់កាលពីថ្ងៃទី24ខែសីហាដែលការចាប់ខ្លួននេះជាប់នឹងបទល្មើសឆបោកលុយ790លានដុល្លារដែលជនរងគ្រោះរាប់រយនាក់មានទាំងអុកញ៉ានិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលផងដែរបានដាក់ប្រាក់ដើម្បីវិនិយោគក្នុងក្រុមហ៊ុនដែលមានគ្រូជោគជ័យជាក្បាលម៉ាស៊ីនដឹកនាំក្រុមហ៊ុននេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាននិយាយថាយុត្តិធម៌ពិតប្រាកដវាទាល់តែតុលាការត្រូវរឹបអូសទ្រព្យសម្បត្តិរបស់លោកគួយវ៉ាត់មកសងជនរងគ្រោះវិញសម្រាប់លោកសំអានវិធាននេះក៏ត្រូវស៊ើបអង្កេតរោគអ្នកពាក់ព័ន្ធផ្សេងទៀតដើម្បីដាក់ទោសតាមផ្លូវច្បាប់ទោះបុគ្គលទាំងនោះមានយសស័ក្តិខ្ពស់កម្រិតណាក្តីក្នុងនោះលោកសម្ដៅដល់លោកព្រៀបកុលជាដើមដែលមានជាប់ពាក់ព័ន្ធក្នុងអំពើឆបោកនេះដែរបើមិនដូច្នោះទេវិធាននេះវាឆ្លោះបញ្ចាំងថាលុយដែលបោកប្រាស់ទាំងនោះពិតជាមានជាប់ពាក់ព័ន្ធនឹងមន្ត្រីក្នុងជួររដ្ឋាភិបាលហើយការចាប់ខ្លួនលោកគួយវ៉ាត់ជាល្បិចរងាប់ចិត្តជនរងគ្រោះតែប៉ុណ្ណោះមិនបានរឹបអូសទ្រព្យសម្បត្តិនិងលុយក្នុងធនាគាររបស់លោកគួយវ៉ាត់នោះទេប្រកាសជាប្រជាប្រដ្ឋមានការសង្ស័យថាការចាប់ខ្លួនលោកគួយវ៉ាត់នេះតុលាការគ្រាន់តែចង់រងាប់ចិត្តជនរងគ្រោះហើយមិនចង់ឲ្យប្រជាប្រដ្ឋដែលជាជនរងគ្រោះហ្នឹងចេញទៅតាមផ្លូវតវ៉ាពីការចាញ់បោកក្រុមហ៊ុន CIC តែប៉ុណ្ណោះឯងលោកសំអានប្រមានថាពលរដ្ឋនឹងខ្លាចជាជនរងគ្រោះតចំនួនខ្លះលក់ទ្រព្យសម្បត្តិចំណាក់ស្រុកពលរដ្ឋជួបវិបត្តិក្រីក្របើច្បាប់មិនអាចបោសសម្អាតក្រុមឧក្រិដ្ឋជនឆបោកលុយពលរដ្ឋបាននោះភាពចម្រុងចម្រាសក្នុងក្រុមហ៊ុន CIC នេះផ្ទុះឡើងកាលពីថ្ងៃទី15ខែមករាឆ្នាំ2024ដែលអគ្គនាយកក្រុមហ៊ុន Agribee Cambodia គឺលោកយ៉ងប៉ាក់បានប្រើប្រាស់គណនី Facebook ឈ្មោះជីវ៉ាន់ប៉ែនចោទលោកព្រៀបកុលថាជាមេខ្លងលួចលុយក្នុងក្រុមហ៊ុន CIC ប្រមាណ80លានដុល្លារ5ថ្ងៃក្រោយមកពលគឺនៅថ្ងៃទី20ខែមករាឆ្នាំ2024លោកយ៉ងប៉ាក់ត្រូវបានឃាត់ខ្លួនក្រោមបទចោទញុះញង់និងបរិហាគេដែលមានលោកព្រៀបកុលជាដើមបណ្ដឹងលោកព្រៀបកុលគឺជាអតីតប្រធានអង្គការដំឡាភិបកម្ពុជាក៏ប៉ុន្តែលោកបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាមុនផ្ទុះការចោទប្រកាន់ករណីលួចលុយ80លានដុល្លារនេះហើយបច្ចុប្បន្នលោកគឺជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីក្រោយមកទៀតការទៀមទាឲ្យវេកមុខឧក្រិដ្ឋជនក្នុងក្រុមហ៊ុន CIC នេះផ្ទុះឡើងសារជាថ្មីទៀតកាលពីថ្ងៃទី23ខែមីនាឆ្នាំ2024ដែលពេលនោះអកញ៉ាគួចមេងលីបានទម្លាយសារលើ Facebook របស់លោកដោយទាមទារឲ្យបើកការស៊ើបអង្កេតលើក្រុមហ៊ុននេះជាបន្ទាន់ដោយលោកថាឧក្រិដ្ឋជនកំពុងរស់នៅក្នុងជីវិតពោពេញដោយសេរីភាពអកញ៉ាគួចមេងលីធ្លាប់ប្រាប់វាឌីថាលោកបាត់បង់លុយជាង25ម៉ឺនដុល្លារក្នុងក្រុមហ៊ុនមួយនេះក្រុមហ៊ុន Cambodian Investor Capital Partner ហៅកាត់ថា CIC មានក្រុមប្រឹក្សាភិបាលចំនួន13នាក់រួមមានលោកគួយវ៉ាត់ជាប្រធានក្រុមប្រឹក្សាភិបាលនិងក្បាលម៉ាស៊ីនដឹកនាំមួយចំនួនទៀតដូចជាអុកញ៉ាសុកពិសិដ្ឋលោកឃឹមសុកហេងនិងលោកសោមសម្បត្តិជាដើមក៏ប៉ុន្តែលោកគួយវ៉ាត់បានចោះចេញពីប្រធានក្រុមប្រឹក្សាភិបាលបន្ទាប់ពីមានការសង្ស័យធ្វើឲ្យបាត់លុយអ្នកវិនិយោគលុះមកដល់ខែមិថុនាឆ្នាំ2023អុកញ៉ាសុកពិសិដ្ឋបានឡើងធ្វើជាប្រធានក្រុមប្រឹក្សាភិបាលវិញម្ដងលោកគួយវ៉ាត់បានរងពាក្យបណ្ដឹងជាច្រើនពាក់ព័ន្ធនឹងការឆបោកលុយរាប់លានដុល្លារហើយត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី24ខែសីហានិងត្រូវបញ្ជូនទៅតុលាការនៅថ្ងៃទី26ខែសីហានេះអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនិងការស្រាវជ្រាវលោកសេងសុជាតិលើកឡើងនៅថ្ងៃទី26ខែសីហានេះថាការចាប់ខ្លួននេះមិនទាន់ឆ្លុះបញ្ចាំងពីយុត្តិធម៌ពិតសម្រាប់ជនរងគ្រោះនោះទេ
ក្នុងន័យនេះលោកថាយុតិធម៌អាចកើតឡើងបានទាល់តែតុលាការស៊ើបអង្កេតដោយដំណាភិបលើអ្នកពាក់ព័ន្ធផ្សេងទៀតហើយអនុវត្តច្បាប់ដោយស្មារតីគ្នានិងរឹបអូសទ្រព្យសម្បត្តិបុគ្គលបោកប្រាស់ទាំងនោះមកសងលុយជន់រងគ្រោះវិញសម្រាប់អ្នកជំនាញផ្នែកអភិវឌ្ឍផ្នត់គំនិតរូបនេះសង្កត់ធ្ងន់ថានៅកម្ពុជាមិនមែនមានតែករណីឆោបោកក្នុងក្រុមហ៊ុន CIC នេះទេដែលត្រូវដោះស្រាយតែនៅមានអំពើបោកប្រាស់ផ្សេងទៀតក្នុងទម្រង់ស្រដៀងគ្នានេះដែលពលរដ្ឋចាញ់បោកក្នុងទំហំទឹកប្រាក់រាប់សិបលានដុល្លារកំពុងដង្ហោយហៅរោគយុតិធម៌ពីរដ្ឋាភិបាលលោកសុជាតិកត់សម្គាល់ថាបុគ្គលឆោបោកទាំងនោះភាគច្រើនមានទំនាក់ទំនងស្អិតរមួតជាមួយមន្ត្រីរដ្ឋាភិបាលដែលធ្វើឲ្យប្រព័ន្ធច្បាប់មិនអាចរោគយុតិធម៌ឲ្យជន់រងគ្រោះបានដែលបរិបទនេះបើមិនកែលម្អទេលោកថានឹងធ្វើឲ្យគុណតម្លៃរបស់រដ្ឋាភិបាលធ្លាក់ចុះបាត់បង់ជំនឿពីពលរដ្ឋជាម្ចាស់ឆ្នោតបើសិនជាក្នុងករណីគ្រាន់តែធ្វើឲ្យមានត្រឹមតែជារូបភាពហើយការដោះស្រាយមិនឈរទៅលើគោលការណ៍យុត្តិធម៌តម្លាភាពស្មារតីគ្នាទេអញ្ចឹងរដ្ឋាភិបាលនឹងទទួលរងនៅការទីទៀនបន្តឬក៏បន្ថែមពីប្រជាពលរដ្ឋជាមិនខានឡើយនៅក្នុងស្ថានភាពនៃការអនុវត្តច្បាប់បើសិនជាប្រើប្រាស់យុត្តិធម៌ស្មារតីគ្នាខ្ញុំជឿជាក់ថាបញ្ហាជនរងគ្រោះក៏នឹងទទួលបានផលប្រយោជន៍នឹងវិញហើយគួរតែរៀបចំពន្លឿននីតិវិធីធ្វើយ៉ាងណាក៏ដោយលក់ទ្រព្យសម្បត្តិឬក៏ឡៃឡងទ្រព្យសម្បត្តិរបស់ CIC ដែលមានហើយនឹងជាប់ពាក់ព័ន្ធទាំងអស់សងទៅប្រជាពលរដ្ឋវិញគេសង្កេតឃើញថាក្នុងសំណុំរឿងក្តីឆោបោកធំធំក្នុងទំហំទឹកប្រាក់រាប់រយលានដុល្លារក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះពលរដ្ឋឯចាញ់បោកមិនបានទទួលសំណងនោះទេទោះអ្នកបោកប្រាស់ទាំងនោះត្រូវបានចាប់ខ្លួនក្តីជាក់ស្ដែងដូចជារឿងក្តីអតីតអគ្គនាយកជាសរនហ៊ីគីមហុងលេងចាណានិងក្រុមហ៊ុនភូមិខ្មែរគ្រប់នៅខេត្តស្វាយរៀងដែលមានលោកដួងតារាជំនួយការលោកហ៊ុនសែនធ្លាប់ចេញមុខអះអាងថាក្រុមហ៊ុនភូមិខ្មែរគ្រប់នេះគឺជាក្រុមហ៊ុនស្អាតស្អំជាដើមក្នុងនោះរឿងក្តីអតីតអគ្គនាយកហ៊ីគីមហុងដែលបាននៅក្រៅឃុំក្រោយសន្យាសងលុយពលរដ្ឋវិញនោះក៏មិនបានគ្រប់ពាក្យសន្យារបស់ខ្លួនដែរក្រោយចេញពីពន្ធនាគារធ្វើឲ្យពលរដ្ឋបន្តផ្ទុះការតវ៉ាជាបន្តបន្ទាប់ភាពអយុត្តិធម៌នេះហាក់ស៊ីគ្នាទៅនឹងការរកឃើញរបស់អន្តរជាតិថានីតិរដ្ឋនៅកម្ពុជាមានភាពទន់ខ្សោយជាងគេនៅលើពិភពលោកអង្គការគម្រងយុត្តិធម៌ពិភពលោកចេញផ្សាយរបាយការណ៍នៅថ្ងៃទី25ខែតុលាឆ្នាំ2023ដោយរកឃើញថានីតិរដ្ឋក្នុងប្រទេសកម្ពុជាមានភាពទន់ខ្សោយជាងគេនៅលើពិភពលោកដោយស្ថិតនៅលំដាប់ថ្នាក់លេខ141ក្នុងចំណោម142ប្រទេសនៅលើពិភពលោកខ្ញុំសែនសច្ចៈ VOD